ចាសសូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសរូបមន្តសម្ងាត់អាចកម្ចាត់ត្របកភ្នែកធ្លាក់យាក្នុងរយៈពេលតែ2នាទីតែប៉ុណ្ណោះចាសសម្រាប់ពុកម៉ែបងប្អូនដែលមានចាសត្របកភ្នែកធ្លាក់យាចាសយាធ្លាក់ហ្នឹងចាសគឺយើងសាកល្បងតន្តែរូបមន្តមួយនេះទឹក2នាទីនឹងធ្វើឲ្យភ្នែករបស់យើងហ្នឹងគឺមានកលៈភ្នែកវិញភាពចាស់ជរាធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់ចាស់សម្រស់និងដូចជាស្នាមជ្រីជ្រួញឬភាពយាធ្លាក់នឹងកើតមានឡើងខណៈដែលស្បែកចាស់បាត់បង់ការចាស់បាក់បែនជាពិសេសគឺចាស់សាច់ដុំនិងជាលិកានៅជុំវិញភ្នែកតែម្ដងគឺដោយសារតែការផលិតចាស់ជាតិកូឡាជែលហ្នឹងមានការថយចុះបូករួមទាំងខ្លាញ់និងជាតិទឹកដែលដក់នៅក្នុងត្របកភ្នែកធ្វើឲ្យស្បែកចាប់ផ្ដើមចាស់រលុងនិងទន់តែម្ដងចាស់ប៉ុន្តែសំណាងល្អនៅមានរូបមន្តដ៏សាមញ្ញមួយដែលអាចជួយការពារពីភាពយាធ្លាក់នឹងមានប្រសិទ្ធភាពប្រើរយៈពេលតែ2នាទីចាស់តែប៉ុណ្ណោះចាស់គឺយើងមានរូបមន្តតាមបែបធម្មជាតិមួយចាស់គឺប្រើរយៈពេលតែ2យើងគឺយើងធ្វើវាតែ2នាទីតែប៉ុណ្ណោះចាស់ត្របកផ្នែករបស់យើងដែលយាធ្លាក់ហ្នឹងគឺចាស់ត្រឡប់មកដូចដើមវិញរបស់ដែលយើងត្រូវការគឺមានដូចជាទី1សុទ្ធសហ្នឹងគឺ1ក្របទី2សំឡីកប្បាសហ្នឹង1ដុំចាស់គឺគ្រឿងផ្សំរបស់វាគឺមានតែ2ទេសិនសិនទៅជាគ្រឿងផ្សំតែងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សារមិនថានៅតាមគេហដ្ឋានឡើយជាពិសេសគឺចំណេញពេលវេលាអស់ថវិកាតិចថែមទៀតផងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានចាប់ភ្នែកស្អាតឡើងមានភាពយាធ្លាក់ទៀតរបៀបធ្វើនោះគឺមានដូចជារឿងដំបូងដែលអ្នកត្រូវធ្វើគឺលាងសម្អាតត្របកភ្នែករបស់អ្នកនឹងឲ្យបានស្អាតជាមុនសិនចា៎បំបែកយកតែសុទ្ធពណ៌សសុទ្ធរបស់យើងនឹងគឺយើងយកតែពណ៌សទេត្រាំសំឡីកបាំងនៅក្នុងសុទ្ធពណ៌សដែលយើងគោះយកហើយយើងយកទៅត្រាំក្នុងសុទ្ធពណ៌សហ្នឹងបន្ទាប់មកយកទៅចាក់បិទលើត្របកភ្នែកនិងម៉ាស្សាថ្នមថ្នមឲ្យសັບត្របកភ្នែករបស់អ្នកបន្ទាប់មកសូមចាក់បិទភ្នែករបស់អ្នកហ្នឹងខណៈពេលដែលរងចាំសុទ្ធនឹងឲ្យស្ងួតល្អចាគឺបន្តពីយើងរងចាំឲ្យស្ងួតចាឲ្យសុទ្ធនឹងគឺស្ងួតល្អនៅលើត្របកភ្នែកយើងគឺយើងត្រូវការឲ្យបិទចាត្របកភ្នែកបិទភ្នែកតែម្ដងចាំមើលសុទ្ធយើងស្ងួតចាំយើងបកភ្នែកវិញចាបើកភ្នែកវិញឆ្លងបកភ្នែកគឺដល់ពេលយើងឲ្យរងចាំឲ្យសុទ្ធយើងនឹងស្ងួតទៅយើងអាចបកចាបើកភ្នែកវិញបានជាជំរើសល្អអាចចាស់ប្រើកង្ហាដើម្បីបង្កើតល្បឿនសង្ងួតនេះក៏បានបើយើងចង់ឲ្យវាស្ងួតលឿនយើងប្រើកង្ហាចាស់បាញ់ចំកន្លែងដែលយើងលាបសិតពណ៌សហ្នឹងឆាប់ឲ្យវាស្ងួតទៅបន្ទាប់មកសំលៀងសម្អាតចេញជាមួយនឹងទឹកក្តៅអ៊ុនៗគឺជាការស្រេចតាមម្ដងចាស់គឺនិយាយទៅគឺយើងបន្តពីយើងដាក់ឲ្យវាស្ងួតហើយយើងចាប់ផ្ដើមលាងសម្អាតចេញជាមួយនឹងទឹកក្តៅអ៊ុនៗគឺជាការស្រេចតែម្ដងចាស់ចិត្តគឺមានភាពងាយស្រួលមែនទែន
សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាចាស់ត្របកភ្នែកយាធ្លាក់ហ្នឹងគឺយើងសាកអនុវត្តតាមរូប91នេះទាំងអស់គ្នាចាស់ដើម្បីទទួលបានចាស់ត្របកភ្នែកស្អាតដូចដើមវិញនិងមានភាពតេកទៀងបើយើងអត់មានត្របកភ្នែកទៅវាភ្នែកយើងរៀងលឹបលឹបអាក្រក់មើលអញ្ចឹងបើភ្នែកយើងចាស់មានត្របកភ្នែកវិញចាស់ឡើងយាធ្លាក់គឺនិយាយរួមគឺភ្នែករបស់យើងរៀងមានភាពតេកទៀងចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា